សួស្តីប្រិយមិត្តទាំងអស់គ្នាស្វាគមន៍សាជាថ្មីជាមួយនឹងការសម្រាយរឿងរបស់ admin ថ្ងៃនេះ admin មកបន្តសាច់រឿង Royal Upstart Season 1 ជាបន្តទៀតតែការពិភាក្សាមុនយើងបានដឹងថាអតិរិទ្ធមានចេតនាក្នុងការបញ្ជូនពនាងនឹងឲ្យទៅរៀបការដើម្បីស្ទាបស្ទង់ក៏ដូចជាសាកល្បងសមត្ថភាពរបស់ Xiaoning ហើយត្រង់ហើយទទួលបានវាប្រកាសមែន Xiaoning បានផ្ដល់វិធីសាស្ត្រមួយដែលចង់កម្ចាត់គ្រួសារអភិជនមានគំនិតមិនល្អទៅលើអតិរិទ្ធដែលហ៊ានលះបង់ទ្រព្យសម្បត្តិខ្លួនឯង 90% នឹងចូលទៅក្នុងឃ្លាំងរដ្ឋដើម្បីជួយប្រជាជនតែគេក៏ស្នើសុំឲ្យអតិរិទ្ធលុបពិធីមង្គលការក៏បញ្ជូនពនាងនឹងឲ្យទៅរៀបការដើម្បីសុវត្ថិភាពអីតែអតិរិយក៏ពិបាកសន្យាជាមួយគេដូចគ្នាព្រោះថានៅពេលរដូវសឹកឈើជ្រុះព្រះនាងមិនបានបញ្ជូនទៅរៀបការដើម្បីសុវត្ថិភាពនោះទេមន្ត្រីនឹងគ្រួសារអភិជនទាំងឡាយច្បាស់ជារកលេសនេះដើម្បីបង្កបញ្ហាជាមិនខានចានាងពិតជាមិនអាចឲ្យមានរឿងនេះកើតឡើងនោះទេគេសន្យាជាមួយនឹងអតិរិយក្នុងរយៈពេល3ខែប្រសិនបើអាចកម្ចាត់គ្រួសារអភិជនជំរះមន្ត្រីអាក្រក់ចេញពីតុលាការអស់តុលាការទាំងមូលនឹងប្រមូលបានផលប្រយោជន៍ទាំងស្រុងនគររបស់គេនឹងក៏មិនចាំបាច់ខ្លាចការគំរាមកំហែងអំពីនគរដទៃដែរហើយព្រះនាងក៏មិនចាំបាច់ទៅរៀបការដើម្បីសុវត្ថិភាពមួយនេះដែរអតិរិយនៅតែចង់ឲ្យគេនឹងកើតម្ដងទៀតព្រោះសម្ដីដែលគេនិយាយមកវាធ្ងន់ធ្ងរខ្លាំងមែនទែនសៅនេះនៅតែជឿជាក់លើផែនការរបស់ខ្លួនហើយនឹងធ្វើឲ្យប្រទេសមួយនេះរីកចម្រើនខ្លាំងទៀតផងព្រះនាងដែលនៅខាងក្រៅស្ដាប់ឮហើយពិតជាពេញចិត្តខ្លាំងមែនទែនភ្លេចខ្លួនសត្វតាសៅនេះនឹងបើកទ្វារក្រាក់ឃើញនៅទីនេះហើយឡើងស្រឡាំងកាំងមិនដឹងធ្វើមិនទេពេលនេះមានតែរត់គេចសិនហើយសៅនេះក៏បន្តតាមព្រះនាងរហូតដោយហៅឈ្មោះសំវអីចឹងទៅតែព្រះនាងអត់ខ្វាយខ្វល់ជាមួយនឹងគេនោះទេរហូតដល់គេហៅឈ្មោះរបស់ត្រង់ទៅនាងឈុំដៃសួរមកកាន់គេវិញព្រោះចេញហ្វុងនឹងបានផ្ដល់កិច្ចព្រមព្រៀងឲ្យគេរួចរាល់ហើយតើគេនឹងមកតាមនាងធ្វើអីសៅនេះក៏បកស្រាយការយកច្រឡំមួយនេះថាគេពិតជាអត់ដឹងមែនបានតែនាងនឹងធ្វើដំណើរទៅណាមិននឹកស្មានថានាងទៅរៀបការសោះហើយនៅក្នុងចិត្តរបស់គេនេះមិនត្រឹមតែជាដៃគូរ៉ូស៊ីប៉ុណ្ណោះទេតែវាសំខាន់ជាងនេះអីចឹងណានាងចាប់ដើមទុនចេញទៅយាយទៅសៅនេះនឹងនិយាយអំពីបញ្ហាដែលគ្រួសារហានឹងបង្កមកកាន់គ្រួសាររបស់ខ្លួនដែលមានគំនិតចង់សម្លាប់គេនឹងក្រុមគ្រួសារអីចឹងណាលើបែបនេះហាប៉នាងក៏បញ្ញារត់ទៅមើលគេភ្លាមសួរថាគេនឹងមានរបួសត្រូវកន្លែងណាអត់និយាយរួមទៅបារម្ភពីគេសឹងអីឯងប៉ុន្តែរកពីសាហាវហ្មងទៅសៅនេះនិយាយថាគេអត់ត្រូវអីនោះទេប៉ុន្តែឪពុករបស់គេនឹងរៀងខ្លាំងទៅយាយទៅប៉នាងបញ្ញាចង់ទៅមើលគាត់តែម្ដងព្រឹកបន្ទាប់កាសែតរបស់សៅនេះត្រូវបានផ្សព្វផ្សាយពីពេញរាជធានីដែលឥតគិតថ្លៃប៉ុន្តែអ្នកទាំងអស់នោះអត់ទាន់ជឿជាក់នោះទេពួកគេបានប្រមូលផ្ដុំគ្នានៅមុខកាសែតរបស់សៅនេះតែម្ដងព្រោះចង់បញ្ជាក់អំពីរឿងមួយនេះសៅនេះក៏បានបិទប្រកាសរួចរាល់ហើយប្រាប់ទៅកាន់អ្នកគ្រប់គ្នាវាគឺជាការផ្ដល់ឱកាសឲ្យមនុស្សគ្រប់គ្នាមិនថាជានិស្សិតឬក៏អ្នកមានសមត្ថភាពមកពីតកូលណានោះទេប្រសិនបើតសៃរៀបរាប់អំពីរឿងរ៉ាវឬក៏កំណាព្យអីផ្ញើមកកាន់កន្លែងរបស់គេពួកគេនឹងជ្រើសរើសវាយកមកដាក់ក្នុងកាសែតជារៀងរាល់ថ្ងៃដែលមានមន្ត្រីជាន់ខ្ពស់គឺជាអ្នកពិនិត្យសូម្បីតែអធិរាជក៏អាចពិនិត្យវាបានដោយផ្ទាល់ផងដែរលើបែបនេះហើយអ្នកគ្រប់គ្នាស្ទើរតែមិនជឿព្រោះថាអធិរាជកំពុងពោះខ្លាំងមែនទែនហើយគេគឺជាអ្នកណាបានជានិយាយបែបនេះចេញមកអីអញ្ចឹងណាទើបគេនឹងហៅមន្ត្រីត្រួតពិនិត្យមកបញ្ជាក់អំពីសម្ដីដែលគេបាននិយាយអំបញ្ញមិញឃើញថាមានលិខិតអះអាងបែបនេះគេជឿជាក់ទៅលើសៅninh 100% ហើយទើបគេនិយាយបន្ថែមទៀតមិនថាអ្នកដែលទៅសេកំណាព្យសរសេរសៀវភៅឬក៏អត្ថបទផ្សេងៗនោះទេប្រសិនបើបញ្ជូនមកត្រូវបានជ្រើសរើសដាក់ចូលក្នុងកាសែតគេនឹងមានរង្វាន់ឲ្យទៀតផងអ្នកគ្រប់គ្នាឮហើយកាន់តែសប្បាយចិត្តមិនត្រឹមតែអាចពង្រឹងសមត្ថភាពនិងផ្ដល់គេឈ្មោះឲ្យនោះទេថែមទាំងមានប្រាក់ខែឲ្យពួកគេទៀតទើបមនុស្សទាំងអស់នឹងបញ្ញាទៅផ្ទះរៀងខ្លួនដើម្បីប្រមូលអ្វីដែលគេបានទៅសេមកឬក៏ប្រាប់សាច់ញាតិជាបន្តទៅអញ្ចឹងទៅរយៈពេល2ខែនៃកាសែតរបស់សៅninhកន្លងផុតទៅលោកម្ចាស់ហាងនិងកូនប្រុសរបស់គាត់នឹងសើចច្បកទៅកាន់គេយ៉ាងខ្លាំងថាសៅninhនឹងបានបង្ខិនប្រាក់យុទ្ធចាក់ចោលបន្តិចទៀតហាងតែជាមួយនឹងហាងសាររបស់គេច្បាស់ជាដួលរលំជាមិនខានលោកម្ចាស់ហាងណាពិតជាអស់សំណើជាមួយនឹងអធិរាជខ្លាំងមែនទែនដែលសហការជាមួយនឹងសៅninhចង់ប្រួលរំលំគ្រួសារអភិជនដូចជាពួកគេលីងលូដែលកំពុងតែបម្រើទៅកាន់លោកម្ចាស់ហាងណានេះបាននិយាយអ្វីនោះទេគាត់ណាហុចទឹកតែឲ្យលោកម្ចាស់ហាងភ្លាមគាត់ក៏បានចាប់ដៃរបស់នាងជាប់ហើយគំរាមនាងឲ្យយល់អ្វីគ្រប់យ៉ាងកុំធ្វើដូចជាអធិរាជអីសោះលីងលូក៏ឆ្លើយតបថានាងនឹងបានយល់អ្វីគ្រប់យ៉ាងហើយតែក៏មើលគំនិតនៅក្នុងចិត្តរបស់នាងហើយត្បិតតែពេលនេះនាងអត់ដឹងអំពីគំនិតច្បាស់នៃកាសែតរបស់សៅninhប៉ុន្តែវាក៏ដល់ពេលវេលាដែលនាងត្រូវបញ្ចេញសមត្ថភាពដូចគ្នាតែយប់នោះនាងបានត្រូវសៅninhដល់កន្លែងតែម្ដងដោយមិនភ្លេចនិយាយណែនាំសួរទៅកាន់សៅninhថាមាននៅខ្លួនដែរឬទេសៅninhស្មានតែនាងមកចង់និយាយអំពីការសហការនៃហាងកាសែតដែលពួកគេនឹងទៅបើកថ្មីតែមានអ្នកទាំងអស់គ្នាលីងលូគេដឹងទាំងអស់អំពីគោលបំណងដែលបើកហាងកាសែតថ្មីនឹងពោលតែចង់វាបហាទៅកាន់គ្រួសារអភិជននាងក៏មិនហ៊ានលូកដៃចូលក្នុងរឿងមួយនេះដែរកុំឲ្យគេនឹងមានការព្រួយបារម្ភអីទៅទៅវិញនាងមកទីនេះដើម្បីផ្ដល់ជំនួយឲ្យគេនឹងឯងចានាងអត់យល់ពីអ្វីដែលអ្នកស្រីហាងនឹងបាននិយាយនោះទេប៉ុន្តែលីងលូបែរជាឲ្យគេនឹងកែឈ្មោះទៅព្រោះថានាងមិនមែនជាអ្នកស្រីហាងឡើយព្រោះតែហាងនាងនឹងគឺជាចារកម្មនៅក្នុងគ្រួសារហាងវិញល្អជាងនិយាយរួចក៏បានយកផុសតាំងនិយាយអំពីបទឧក្រិដ្ឋនៃគ្រួសារហាងនឹងចេញមកតែម្ដងធ្វើឲ្យសៅninhគេភ្ញាក់ផ្អើលខ្លាំងមែនទែនទើបយើងដឹងថាការពិតទៅលីងលូគឺជាកូនស្រីស្របច្បាប់នៃអ្នកជំនួញដ៏ល្បីមួយនៅចាំងណានដែលជាដៃគូរកស៊ីជាមួយនឹងគ្រួសារហាងប៉ុន្តែគ្រួសារហាងនឹងបែរជាបញ្ជូនមនុស្សទៅសម្រាប់គ្រួសាររបស់គេទាំងអស់គាត់ស្មានថានាងមិនដឹងអំពីរឿងនេះហើយមានទេពកោសល្យផ្នែកជំនួញទៀតនោះគាត់ក៏ធ្វើពុតជួយសង្គ្រោះនាងហើយបញ្ជូនចូលទៅក្នុងគ្រួសារហាងក្នុងរយៈពេលដែលនាងគ្រប់គ្រងអាជីវកម្មគ្រួសារហាងនាងពិតជាខិតខំប្រឹងប្រែងខ្លាំងមែនទែនដើម្បីទទួលការទុកចិត្តពីលោកម្ចាស់ហាងហើយប្រមូលផ្ដុំផុតតាំងផ្សេងៗយកមកក្នុងថ្ងៃនេះឯងសៅninhបើកមើលឯកសារវាសិតតែជាស្នាមមេដៃរបស់ជនរងគ្រោះដែលមានប្រយោជន៍ចំពោះគេខ្លាំងមែនទែនក៏ឆ្ងល់ដែរមិនបានជានាងបកគលឯកសារសំខាន់ដល់ថ្នាក់នេះមកខ្លួនអញ្ចឹងលីងលូក៏បានលើកហេតុផលមួយយ៉ាងសមរម្យខ្លាំងមែនទែនព្រោះថាឥឡូវនេះនាងគ្មានក្នុងបង្អែកអ្វីនោះទេខ្លាចមិនអាចចាត់ការទៅលើគ្រួសារហាងបានចំណែកឯគេវិញខុសគ្នាគេគឺជាមនុស្សឆ្លាតខ្លាំងមែនទែនតែងតែផ្ដល់ភាពភ្ញាក់ផ្អើលអ្នកដទៃ
សុខចិត្តចំណាយប្រាក់ខ្លួនឯងទាំងអស់ដើម្បីផលិតកាសែតក្នុងការបដូររំលំទៅកាន់គ្រួសារអភិជនសៅនេះក៏សុខបញ្ជាក់ថានាងនឹងមិនខ្លាចថាទុកចិត្តគេគឺជាមនុស្សខុសទេអីតែលេងលួអត់ខ្លាចនោះទេព្រោះថាឥឡូវនេះនាងទុកចិត្តទៅលើគេជាងទុកចិត្តទៅលើខ្លួនឯងទៀតនិយាយរួចនាងក៏បានចាក់ចេញទៅផ្សាយរឿងបង្ហាញអំពីអធិរាជវិញម្ដងក្រោយមើលអត្ថបទដៃនិស្សិតបានផ្ញើមកកាសែតរបស់សៅនីងពួកឲ្យត្រង់ពិតជាពេញចិត្តយ៉ាងខ្លាំងមិនថាយុទ្ធសាស្ត្រឬក៏ដំណោះស្រាយល្អជាងមន្ត្រីថ្នាក់ខ្ពស់ក្នុងរាជវាំងទៀតទើបចង់ឲ្យសៅនីងនឹងរៀបចំពួកគេឲ្យមកជួបជាមួយនឹងខ្លួនផ្ទាល់តែលោកម្ចាស់ចង់ជឿជាក់ទៅលើសម្ដីរបស់សៅនីងថាពេលនេះវាមិនទាន់ដល់ពេលវេលាដែលត្រូវកំណត់នោះឡើយសូមឲ្យត្រង់រងចាំបន្តិចជឿជាក់ទៅលើសៅនីងម្ដងទៅអ្វីត្បិតតែអធិរាជមិនពេញចិត្តនៅអ្វីដែលគាត់បានលើកឡើងព្រោះថារយៈពេល3ខែកន្លងផុតទៅវាជិតដល់ពេលវេលាដែលត្រូវបញ្ជូនពីនាងនឹងត្រៀបការឬក៏គាត់នឹងចូលដៃចូលជើងជាមួយនឹងសៅនីងចង់ពន្យាពេលវេលាតែត្រង់ក៏មិនអាចធ្វើអ្វីបានខ្លាចខូចផែនការរបស់សៅនីងមានតែបណ្ដោយតាមដំណើរទៅនៅក្នុងហាងតែតប៉ៃខ្វាយខ្វល់អំពីមុខជំនួយរបស់សៅនីងខ្លាំងមែនទែនព្រោះថាអត្ថបទនឹងត្រូវបានប្រមូលផ្ដុំជាច្រើនណាស់មកហើយសួរថាតើពេលណាលោកម្ចាស់របស់គេនឹងធ្វើការផ្សព្វផ្សាយទោះបីជាអ្នកដើរផ្សព្វផ្សាយពេលនេះក៏គ្មានការងារធ្វើដែរប្រសិនបើនៅបែបនេះទៀតជំនួយរបស់គេនឹងត្រូវខ្សែធនក្នុងរយៈពេល2ថ្ងៃទៀតជាមិនខានឡើយតែសៅនីងអត់ខ្វល់នោះទេព្រោះថាគាត់នឹងកំពុងតែរងចាំលោកម្ចាស់ចឹងពេលនេះគាត់ប្រហែលជាចិត្តមកដល់ហើយនិយាយអត់តន់ចាប់តស្រុបបោផងស្រាប់តែលោកម្ចាស់ចឹងនឹងបានបង្ហាញខ្លួននិយាយទៅសារអំពីផែនការរបស់សៅនីងពេលនេះអធិរាជក៏បានកត់បញ្ជីឈ្មោះអ្នកដែលមានទេពកោសល្យមកពីទួងសវតាតូចទៀតនឹងចូលមកក្នុងនេះអស់ហើយតែទៅសារអំពីអត្ថបទនៃការសរសេររបស់ពួកគេនឹងខ្លាំងមែនទែនសៅនីងបានទទួលឯកសារមួយនោះហើយក៏ប្រាប់ទៅកាន់លោកម្ចាស់ចឹងឲ្យរងចាំបន្តិចហើយស្អែកគេនឹងចូលកាសែតចំនួន10រឿងឲ្យប្រជាជនបានដឹងប្រើប្រាស់ឥទ្ធិពលនៃការនិយាយតគ្នាដើម្បីបំបាក់គ្រួសារអស់ទាំងនោះហើយរឿងដែលសៅនីងបានចោលគឺជាអំពើពុករលួយរបស់ពួកមន្ត្រីនៃគ្រួសារអភិជននឹងឯងអធិរាជជឿជាក់ទៅលើគេខ្លាំងមែនទែនដែលបញ្ចេញរាជបញ្ជានឹងចាប់ទៅកាន់មនុស្សអស់ទាំងនោះមកដាក់ទោសហើយរឹបអូសទ្រព្យសម្បត្តិទៀតប្រជាជនទាំងអស់ពិតជាពេញចិត្តនៅអ្វីដែលកាសែតរបស់សៅនីងនឹងបានចុះផ្សាយខ្លាំងមែនទែនព្រោះពួកគេសិតតែដឹងអំពីអំពើពុករលួយនៃមន្ត្រីអស់ទាំងនេះថាស័ក្តិសមនឹងស្លាប់គឺពេលជាមួយគ្នានិស្សិតក្រីក្រដែលមានសមត្ថភាពមកពីគ្រួសារធម្មតាអធិរាជក៏បានបញ្ចេញរាជការដោយផ្ទាល់តែងតាំងឲ្យគេនឹងខ្លាយទៅជាមន្ត្រីពួកមនុស្សគ្រប់គ្នានឹងពិតជាអបអរសាទរខ្លាំងមែនទែនមិននឹកស្មានថាអត្ថបទដែលផ្ញើទៅកាន់កាសែតរបស់សៅនីងពិតជាត្រូវបានអធិរាជនឹងអានពិតប្រាកដមែនចំណែករឿងអ្នកប្រុសហានទៅផ្ទះបនផឹកស៊ីលេងស្រីអីកាសែតរបស់សៅនីងនឹងក៏បានចុះផ្សាយដូចគ្នាតែអ្នកប្រុសហានអត់ទាន់ដឹងនោះទេអ្នកទាំងអស់គ្នានៅតែចេញពីបនស្រីហើយត្រឡប់មកផ្ទះធម្មតានិយាយជាមួយនឹងលោកមេកាអំពីរឿងការប្រើប្រាស់ជីវិតឲ្យសប្បាយរីករាយលោកមេកាក៏សួររឿងអ្នកនាងស៊ូថាតើអ្នកប្រុសរបស់ខ្លួននឹងទៅរកនាងដែរឬទេអ្នកប្រុសហានណានិយាយមើលក្រៅនោះទេអ្នកទាំងអស់គ្នាថាអ្នកនាងស៊ូនឹងមានសមត្ថភាពក្នុងការតែងនិពន្ធកំណាព្យហាមីចេះរក្សាមនុស្សប្រុសទៀតបើប្រៀបធៀបជាមួយនឹងស្រីបនណានាងប្រសើរជាងខ្លាំងណាស់ធ្វើឲ្យអ្នកនាងស៊ូដែលមកពីខាងក្រៅគេខឹងជាមួយនឹងអ្នកប្រុសហានយ៉ាងខ្លាំងប្រសិនបើនាងមិនបានមើលកាសែតរបស់សៅនីងនោះទេពិតជាមិនបានដឹងអំពីធាតុពិតរបស់គេនោះឡើយនិយាយរួចក៏បានគប់កាសែតទៅលើគេតែម្ដងអ្នកប្រុសហានមើលកាសែតមួយនោះហើយក៏ពិតជាឆ្ងល់ខ្លាំងមែនទែនមិនបានចេះសៅនីងដឹងថាគាត់ទៅកាន់បនស្រីអញ្ចឹងតែមិនខ្វល់អំពីអ្នកនាងស៊ូដែលនៅខាងមុខនោះទេបែរជាសង្ស័យទៅលើមេការរបស់ខ្លួនថាធ្វើឲ្យបែកធ្លាយព័ត៌មានអ្នកនាងស៊ូពេលនេះអស់សង្ឃឹមជាមួយគេយ៉ាងខ្លាំងពោះដំបងចាប់ទុកគេគឺជាពលឺប្រច័ណ្ឌឥឡូវនេះបែរជាឃើញធាតុពិតអាក្រក់ដល់ម្លឹងដោយសំផ្ដាច់តំណែងជាមួយនឹងអ្នកប្រុសហាននៅទីនោះតែម្ដងតែក៏ត្រូវបានអ្នកប្រុសហាននឹងចាប់ដៃចូលពេលនេះគេបង្ហាញអំពីធាតុពិតទាំងស្រុងរបស់ខ្លួនហើយថាគេតាក់ទងនាងព្រោះតែចង់យកឈ្នះទៅលើសៅនីងប៉ុណ្ណោះគ្រួសារអ្នកចំនួនធម្មតាដែលចិត្តដួលរលំដូចនាងតើមានអ្វីដែលល្អទៅគេក៏មិនឲ្យនាងរួចខ្លួននោះដែរប្រសិនបើនាងចង់ឲ្យគ្រួសារស៊ូរស់ត្រូវតែធ្វើជាប្រពន្ធរបស់គេនឹងបន្តទៀតអ្នកនាងស៊ូមិននឹកស្មានថាគេនឹងគឺជាមនុស្សបែបនេះទេនាងក៏មិនស៊ូទ្រាំនៅជាមួយនឹងគេបន្តទៀតដែរនិយាយរួចក៏បានទាត់គេមកជើងហើយបំរុងនឹងរត់ចាក់ចេញទៅតែរត់មានរួចណាស់ទាំងអស់គ្នាត្រូវបានអ្នកប្រុសហានប្រាប់ឲ្យនិយាយនៅខាងមុខនឹងចាប់នាងជួងចំណែកលោកម្ចាស់ហានដឹងរឿងមួយនេះហើយគាត់ពិតជាខឹងជាមួយនឹងសៅនីងខ្លាំងមែនទែនអ្នកប្រុសហានណាឈឺបដានិយាយបដាដោយព្រួយបារម្ភអំពីការចុះកាសែតរបស់សៅនីងខ្លាំងមែនទែនមួយថ្ងៃគេបានផ្សព្វផ្សាយ10ករណីធ្វើឲ្យមនុស្សនឹងអស់ជំនឿទៅលើគ្រួសារថ្លៃថ្នូរដូចជាពួកគេបើបន្តបែបនេះទៀតគ្រួសារអភិជនទាំងអស់នឹងត្រូវរលាយជាមិនខានលោកម្ចាស់ហានក៏មិនបណ្ដោយឲ្យរឿងមួយនេះកើតឡើងនោះដែរព្រោះថាអំណាចនៃគ្រួសារអភិជនដូចជាពួកគាត់នឹងគ្រប់គ្រងនយោបាយជាយូរណាស់មកហើយគាត់នឹងធ្វើឲ្យអធិរាជអោនក្បាលស្នើសុំមកកាន់គាត់វិញម្ដងដែលបញ្ជាឲ្យគេក៏ហៅគ្រួសារអភិជនទាំងអស់ចូលគាល់ទៅកាន់អធិរាជក្នុងពេលនេះតែម្ដងអធិរាជក៏ត្រៀមខ្លួនរួចជាស្រេចក្នុងការទទួលស្វាគមន៍ទៅកាន់ពួកគេទើបលោកម្ចាស់ហាននិងមន្ត្រីដទៃទៀតនឹងចាប់ផ្ដើមនិយាយអំពីកាសែតរបស់សៅនីងថាចុះផ្សាយមិនពិតចង់ឲ្យទ្រង់នឹងបិទកាសែតមួយនោះចោលតែម្ដងហើយវាក៏ដល់ពេលវេលាដែលត្រូវបញ្ជូនពលិនឹងទៅរៀបការខ្លាចមានសង្គ្រាមកើតឡើងអីអញ្ចឹងណាអធិរាជយកគ្រប់យ៉ាងអំពីអំណងរបស់ពួកគេដែលចង់ឲ្យពួកគេនឹងត្រឡប់ទៅវិញសិនរឿងមួយនេះទុកឲ្យគាត់នឹងធ្វើការពិចារណាជាបន្តទៀតប៉ុន្តែមន្ត្រីអត់ទៅនោះបានទុកពេលអធិរាជនោះឡើយថែមទាំងបង្ខំអធិរាជលើកអំពីរឿងពុនមកគំរាមចង់ឲ្យគាត់នឹងសម្រេចចិត្តភ្លាមទៀតផងពួកអធិរាជពិតជាមានការខឹងសម្បាយ៉ាងខ្លាំងសំណាងល្អសៅនីងក៏បានចូលមកទាន់ពេលវេលាថាគេនឹងមានដំណោះស្រាយពេលលោកម្ចាស់ហានណាបើកភ្នែកធំខឹងសម្បាខ្លាំងមែនទែនហើយអ្វីបានជាគេនឹងចូលមកទីនេះឲ្យចាប់ប្រកាន់ថាគេនឹងបំពេញទៅកាន់ច្បាប់រាជវាំងទៀតផងតែក៏ត្រូវបានពនាងការពារថាខ្លួនគឺជាអ្នកនាំសៅនីងមកទីនេះដើម្បីផ្ដល់ផែនការគ្រប់គ្រងប្រទេសទៅឲ្យអធិរាជលោកម្ចាស់ហានណាចង់ប្រាប់ប្រកាន់ទៅលើពនាងថាជ្រាលជ្រៅជាមួយនឹងរឿងមធ្យោបាយប៉ុន្តែពនាងបាននិយាយដល់អហង្ការតែម្ដងថាអ្វីដែលគាត់បាននិយាយមិនជាផែនការនយោបាយនោះទេព្រោះលោកម្ចាស់ហានណាកែនិយាយលែងចេញតែម្ដងពេលនេះក្នុងទ្រូងរបស់គាត់ពោពេញទៅដោយកំហឹងដែលមិនអាចបញ្ចេញបានអធិរាជក៏បានសួរទៅកាន់សៅនីងព្រោះថាមិននេះលោកម្ចាស់ហាននឹងកំពុងតែស្នើសុំថាគេគឺជាមនុស្សដែលបង្កអសន្តិភាពនៅក្នុងប្រទេសជាតិថាគេមានបំណងប្រឆាំងជាមួយនឹងទ្រង់តើ
គេនឹងទទួលសារភាពដែរឬទេតែសែននេះនិយាយថាខ្លួនឯងត្រឹមតែជាមនុស្សធម្មតាមិនអាចទទួលយកការចោទប្រកាន់អំពីលោកម្ចាស់ដ៏ធំធេងបែបនេះទេតែលោកម្ចាស់ហានឹងក្រោកឈរឡើងនិយាយចោទប្រកាន់ទៅលើសៅនីងថាគេនឹងចង់បានតំណែងជាកូនប្រសាជឿជាក់អភិបាលរបស់ពនាងធ្វើឲ្យយឺតពេកក្នុងការចងសម្ព័ន្ធភាពប្រសិនបើមានសង្គ្រាមកើតឡើងតើគេនឹងគឺជាអ្នកទទួលខុសត្រូវមែនទេទើបសៅនីងនិយាយអំពីភាពខ្លាំងនៃប្រទេសមួយដែលមិនអាចពឹងផ្អែកទៅលើការចងសម្ព័ន្ធភាពលះបង់សេចក្តីសុខរបស់ពនាងនោះឡើយបើដូច្នេះវាបញ្ជាក់ថាមនុស្សប្រុសដែលគ្រប់គ្រងក្នុងប្រទេសមួយនេះអាចសមត្ថភាពតើអ្នកណានឹងអាចជឿជាក់ទៅលើប្រទេសមួយនេះបានទៀតឬមួយក៏ចង់បញ្ជាក់ថាខ្លួនឯងនឹងគឺជាមនុស្សកំសាលោកម្ចាស់ហាពិតជាខឹងជាមួយគេខ្លាំងមែនទែនដោយព្យាយាមនិយាយបង្វែរទៅកាន់អធិរាជថាគេគ្មានបំណងបែបនេះឡើយទើបសែននេះប្រាប់ទៅកាន់អធិរាជថាគេនឹងមានផែនការមួយដែលធានាថាបៃឆឹងនឹងមិនអាចឈ្លានពានប្រទេសរបស់គេបាននោះឡើយពួកលោកម្ចាស់ហានឹងអស់សំណើយ៉ាងខ្លាំងព្រោះថាមន្ត្រីនៅទីនេះទាំងអស់ក៏គ្មានអ្នកណាហ៊ានអះអាងដូចជាគេដែរសែននេះខ្ជិលនិយាយជាមួយគេអ្នកទាំងអស់គ្នាបានយកលិខិតមួយនឹងទៅឲ្យអធិរាជផ្អែកទៅលើស្ថានភាពរស់នៅដាច់ស្រយាលរបស់ប្រជាជននៃបៃឆឹងសង្គ្រាមបានធ្វើឲ្យពួកគេនឹងមានការខ្វះខាតអាហារជាខ្លាំងហើយនេះពាណិជ្ជកម្មក៏បានធាក់ចុះទៀតប្រសិនបើគេអាចពង្រីកអាជីវកម្មរបស់ខ្លួនទៅកាន់ភាគខាងជើងនិងភាគខាងលិចបៃឆឹងនៅទទួលបានអត្ថប្រយោជន៍រួមគ្នាគេក៏មិនហ៊ានបង្កចំនួនទៀតដែរតែលោកម្ចាស់ហានមិនយកព្រមនោះឡើយថាផែនការរបស់សែវនីនឹងតែលោកម្ចាស់ហានមិនយកព្រមនោះឡើយថាផែនការរបស់សែវនីកំពុងតែផ្ទេរផលប្រយោជន៍ទៅឲ្យនគរផ្សេងឯងដែលចាត់ទុកថាគឺជាសកម្មភាពនៃការក្បត់ជាតិសូមឲ្យព្រះអង្គនឹងពិចារណាតែសែវនីក៏បានថាមកឲ្យគាត់វិញប្រសិនបើគេនឹងគ្មានចំណេះដឹងផ្នែកអាជីវកម្មនោះទេគួរតែបិទមាត់ទៅវាគ្រាន់តែជាចំនួនយកបៃឆឹងនឹងធ្វើជាកន្លែងឆ្លងកាត់ដើម្បីទៅរកកសព័ន្ធផ្សេងទៀតតែប៉ុណ្ណោះអធិរាជក៏ទៅសារអំពីវិធីសាស្ត្ររបស់សែវនីធ្វើឲ្យលោកម្ចាស់ហានគេទៅទៀតហើយថាសែវនីគ្រាន់តែជាអ្នកចំនួនតូចតាចតែប៉ុណ្ណោះប្រាក់ចំណេញក៏ទទួលបានតិចតួចតាមនឹងដែរគាត់មិនគួរទុកចិត្តទៅលើសែវនីបែបនេះទេតែសស្អំដែលជាបង្អែកធំបំផុតនៃប្រទេសជាតិគួរតែបានទៅលើគ្រួសារតាអភិជនដូចជាពួកគេនិយាយចោលមកគ្រួសារអភិជនផ្សេងនោះក៏ចាប់ផ្ដើមនិយាយបន្តគាំទ្រទៅលើគំនិតរបស់គាត់អីចឹងណាបានដៃរបស់អធិរាជបដៅអ្នកទាំងអស់គ្នានិយាយអំពីរឿងដែលគាត់លាក់ទុកក្នុងចិត្តជាយូរណាស់មកហើយនឹងចេញមកទាំងអស់ថាក្រុមគ្រួសារអភិជននឹងអាងអំណាចរឹបអូសយកដីឃ្លីឲ្យដើរទូនីតិធ្វើជាស្នាញ់បោកយកពន្ធរបស់លត់ចូលមកក្នុងកប៉ាល់របស់ខ្លួនឯងហើយបញ្ឆោតទៅកាន់គាត់ទៀតពួកគេនេះឯងគឺជាអ្នកញុះញង់បង្កឲ្យមានអសន្តិភាពនៅក្នុងប្រទេសជាតិបង្កើនកំហឹងរបស់ប្រជាជនហើយនៅនិយាយថាប្រទេសជាតិរបស់ខ្លួននឹងរីកចម្រើនដោយសារតែគ្រួសារអភិជនរបស់ពួកគេទៀតលោកម្ចាស់ហានមិនអាចឆ្លើយតបជាមួយនឹងសំណួរអធិរាជបាននោះទេមានតែប្រើវិធីចុងក្រោយរបស់ខ្លួនដោយដាស់មួកនឹងចង់រៀបលែងចេញពីតំណែងគ្រួសារអភិជនដទៃទៀតក៏ធ្វើបែបនេះដែរធ្វើអធិរាជនឹងពិតជាខ្ញាល់យ៉ាងខ្លាំងពួកគេកំពុងតែគម្រាមកំហែងលើការចាក់ចេញដើម្បីបង្ខំគាត់អីចឹងណាចំណែកពួកមន្ត្រីអត់ទាន់ដឹងខ្លួននោះទេអ្នកទាំងអស់គ្នានៅតែអួតអាងថាប្រសិនបើប្រទេសជាតិគ្មានពួកគាត់នោះទេនឹងធ្លាក់ចូលទៅក្នុងភាពវឹកវរជាមិនខានអាការរបស់សែននាងបានមកដល់ទៀតហើយអ្នកទាំងអស់គ្នាលិតចង្គង់ខ្វាប់ទូទៅកាន់ព្រះរាជានៅខាងក្រៅមានអ្នកប្រាជ្ញជាង100នាក់នឹងកំពុងតែរងចាំលោកមន្ត្រីចុះចេញពីតំណែងពួកគេនឹងមកចំនួនកន្លែងរបស់គាត់ជាមិនខានអធិរាជក៏សួរបញ្ជាក់ទៅកាន់លោកមន្ត្រីចឹងអំពីសម្ដីរបស់សែវនីងការដែលបានស្ដាប់ឮថាវាគឺជារឿងពិតអធិរាជពិតជាសប្បាយហើយក៏ទៅសើទៅលើសែវនីងយ៉ាងខ្លាំងមិននឹកស្មានថាវិធីសាស្ត្ររបស់គេនឹងមានប្រសិទ្ធភាពដល់ម្លឹងសោះពេលនេះមន្ត្រីទាំងអស់នឹងចាប់ផ្ដើមភ័យខ្លួនហើយមិននឹកស្មានថានៅខាងក្រៅមានអ្នកប្រាជ្ញនឹងចាំចំនួនកន្លែងរបស់ខ្លួនសោះសែវនីងក៏សួរបញ្ជាក់ទៅកាន់អ្នកគ្រប់គ្នាអំពីរឿងលេងលែងពីតំណែងតែមន្ត្រីអស់ទាំងនោះបដូរចិត្តឲ្យអ្នកទាំងអស់គ្នាដៃនិយាយពីថាភ័យខ្លាចគេដកក្បាលចេញពីមុខកាន់មុខឡើងជួមអធិរាជក៏បានបង្ខំឲ្យពួកគាត់ចេញនោះដែរទើបសួរថាតើពួកគេនឹងមានឆន្ទៈនៅក្នុងការបម្រើរាជការបន្តទៀតអត់លោកមន្ត្រីអស់ទាំងនោះអស់ជំរឿហើយមានទយោជ្រឹមជាមួយនឹងអធិរាជធ្វើឲ្យលោកម្ចាស់ហានពិតជាខកចិត្តយ៉ាងខ្លាំងចំណែកអធិរាជគាត់ក៏លែងទុកលោកម្ចាស់ហានដែរផ្ដល់យោបល់ថាគេនឹងគឺជាមន្ត្រីជាយូរឆ្នាំមកហើយមានការហត់នឿយចង់ឲ្យគាត់នឹងទៅសម្រាប់អីចឹងណាលោកម្ចាស់ហានលើបែបនេះព្រាមក៏យកមួកដែលបានដោះចេញនឹងយកមកពាក់លើក្បាលផ្លែននិយាយសុំឱកាសពីអធិរាជថាគាត់នៅមានកម្លាំងចង់បម្រើរាជការនឹងបន្តទៀតតែអធិរាជមិនយកព្រមជាមួយនឹងសំណើមួយនេះឡើយបូករួមជាមួយនឹងរឿងក្តីផ្សេងដែលតាក់ទងជាមួយនឹងកូនក៏មកគាត់ត្រឡប់ទៅវិញដើម្បីរងចាំរាជកិច្ចចាស់តែលោកម្ចាស់ហានគេមិនព្រមចុះចាញ់ងាយនោះទេអ្នកទាំងអស់គ្នាដោយនិយាយអំពីគុណសម្បត្តិរបស់ខ្លួនបម្រើរាជការជាយូរណាស់មកហើយមានភាពស្មោះត្រង់ចំពោះព្រះអង្គដែលមិនបានប្រព្រឹត្តអំពើខុសកន្លងមកអីចឹងណាថានេះលើហើយគេច្រៀងយ៉ាងខ្លាំងព្រោះបាត់ល្មើសកន្លងមកគេនឹងឯងគឺជាអ្នកប្រព្រឹត្តលោកម្ចាស់ហានគិតថាសែវនីងអត់មានផតតាំងក៏បានវាបហាទៅកាន់សែវនីងវិញកុំឲ្យគេនឹងចាប់ប្រកាន់មកលើគាត់អីប្រសិនបើមិនដឹងទៅសម្លេងដល់ស្រួយស្រោចរបស់លីងលូកាន់ផតតាំងជាច្រើនតាក់ទងជាមួយនឹងក្រុមគ្រួសាររបស់នាងដែលត្រូវបានលោកម្ចាស់ហានសំណាប់នឹងចូលមកខាងក្នុងប្តឹងទៅកាន់អធិរាជតែម្ដងធ្វើឲ្យលោកម្ចាស់ហានគេចង់ក្អួតឈាមព្រោះមនុស្សស្រីដែលគេលើកស្ទួយខំថែរក្សានឹងរុំដៃជាមួយនឹងសែវនីងដើម្បីចាប់ប្រកាន់មកលើកូនទើបលីងលូនិយាយអំពីបទល្មើសដែលគេនឹងសម្លាប់គ្រួសាររបស់ខ្លួនទាំងអស់ព្រោះតែមុខចំនួនគាត់ស្មានតែនាងអត់ដឹងមែននាងដឹងអ្វីៗគ្រប់យ៉ាងហើយរងចាំឱកាសមួយនេះដើម្បីបកក្រាត់គាត់នឹងឯងឬបែបនេះហើយលោកម្ចាស់ហានពិតជាខឹងខ្លាំងមែនតែនចង់ទុះទៅសម្រាប់លីងលូភ្លាមតែក៏ត្រូវបានឆ្មាំងរាជវាំងចាប់ជាប់ទើបអធិរាជនឹងបញ្ជាឲ្យគេយកលោកម្ចាស់ហាននឹងទៅដាក់គុករងចាំការសួរចម្លើយថ្ងៃថ្មីសេរីសួស្ដីចូលពេញមុខខាងរបស់សៅនីងតែម្ដងគឺថាមានមនុស្សជាច្រើននឹងបានមកអរគុណចំពោះគេដោយសារតែឥទ្ធិពលនៃកសែតនឹងហើយបានធ្វើឲ្យគ្រួសារមានអំណាចគៀបសង្កត់ទៅលើប្រជាជនទុនខ្សោយនឹងត្រូវបានដួលរលំហើយផ្ដល់ឱកាសឲ្យអ្នកមានសមត្ថភាពពិតប្រាកដនឹងចូលទៅបម្រើរាជការទៀតផងសៅនីងរំភើបជាមួយនឹងទឹកចិត្តប្រជាជនខ្លាំងមែនតែនស្របពេលជាមួយគ្នាអ្នកបម្រើរបស់អ្នកនាងស៊ូនឹងក៏រត់មកប្រាប់ពីអ្នកនាងរបស់ខ្លួនថាពេលនេះគាត់កំពុងតែមានបញ្ហាហើយសៅនីងគឺឆ្ងល់ខ្លាំងមែនតែនហេតុអ្វីបានជានាងនឹងចាំមកប្រាប់គេអញ្ចឹងទើបយើងដឹងថាអ្នកនាងស៊ូនឹងលេងលូត្រូវបានអ្នកប្រុសហានឹងចាប់ខ្លួនលេងលូឃើញគេដើរសម្ដែង
ได้เมื่อคลุนแบบนี้ให้นิ่งเพย์ขลายเมนเทนหักไปด้วยจิตดังอัมพีบำรุงระบาเก้เยิ้มเย่บงไว้กับเอาเกตเฟอร์แบบนี้เป็นยับเตะเริงตลาการดับใบตีมเตะเริงจะติดทอสำหรับคลุนเองจังนะขณะประหารอัดควาจมือนึงสัมได้ระบานิโนเตแถมแต่งเสาจำอ้อไอ้นิ่งขัดคำปรังปรางจิตรันชนำจมปูครูเซแฮนังสมานตะเกียดังอัมพีกำเนิดระบานิ่งแมนเกดังแต่ต่างอ้อนึงแต่เกณฑ์บอกกระดนิโนเตโปรไว้เดนิ่งการแต่เฟอร์ไอเกนั่งมีรามถาเตะเตียนใจด้วยกระจักได้นั่งตลุกลอนลิงลูแถมแต่ในใจเป็นเจ้าท่าโปรระบาเกนั่งไปหายเชื่อมบ้านปดอกระไดซอกไอนึ่งเป็นลิงโนเตโดยฉะนั้นนิ่งก็แต่จูระบาปัดด้วยจิรุเกนั่งไงใจด้วยกับบ้านจับบังคำลิงลูนั่งกระไหลแต่มาดองเฟอร์ไอเนี่ยนิ่งซัวปัจจิกเพิ่มระอามจะโปเกคลาเมนเทนไทรล่างกับไอเกนั่งเฟอร์ตัวเมื่อโดยจิสันเดริชันแบบนี้ตู้ใบจิเป็นปัญหาไว้กันเอาลิงลูน่าแต่จิมันได้จงระบาเกจะนั่งแต่เวียใบจิตเฟอร์ไอเกนั่งขังอย่างคลั่งสตูมาแต่กำเพลงเนี่ยหมดได้ในใจทานนิ่งก็คือเจ้าไว้เตอร์ได้เห็นมาปดาเกเองจังนะแถมแต่เมืองเนี่ยทานนิ่งมันสมัยจมูกนั่งขมันเนบแต่บอลที่เป็นนิ่งซูนั่งมีการซอกได้อย่างคลั่งได้ขวับในเจริญเยอะเกสกจัดไล่เลี้ยจมูกแสวนิ่งสะสมเหมือนเติร์แบบนี้ให้แต่นิ่งก็เลยจำเป็นเปียสมโตตะการแสวนิ่งได้แต่เพราะฮันเกี่ยการแต่ครั้งลือเปียนิ่งซูนั่งมีการซอกได้ได้ไล่เลี้ยจมูกแสวนิ่งเกี่ยก็จับบังคับนิ่งเนื้อตีนุ่งแต่มาดองสำนักล้อแสวนิ่งกับอันโจมาตอนเปวิลี่พวกอันเนี่ยเพราะฮันนั่งปัญญาทะยากำบัดนั่งโดยจิจังสำเร็จแต่การลิงลู่แต่มีบ้านสำเร็จนายต่างอ้อคนนี้แสวนิ่งบ้านเปล่าวนหนึ่งได้ระบาเก๋บ้านเต็มลูกได้ระบาเนี่ยเพราะฮันประดอกาอัตเฮียนนั่งจับเก๋เจอตะกกจมรมจมเรียกได้จมูกนั่งอโประบาเก๋ไปได้เป็นนี่ฮะทำไมตะบัดตาเนี่ยเพราะฮันนั่งขังจมูกแสวนิ่งอย่างน้าก็ไอเฟอร์ไว้แต่การเก๋บ้านไหนมันต่อเมื่อแสวนิ่งกับปัญญาช่วยใส่แต่การเนี่ยตั้งปีได้เนี่ยนิ่งซัวเก๋มีกับห้องคาราเมนเทนก็ลองมากันนิ่งเมื่อกี้แต่การแสวนิ่งคาราเมนเทนแต่แสวนิ่งใบชีสมัยจัดมาช่วยนิ่งตัววิ่งลูกสตาร์เลยสำได้ดัสมอสระบาแสวนิ่งทาเก๋ปัจจุบันไอตรอมือหนึ่งพนักบ้านในนิ่งสู้กันแต่ดังอัมพีกำหอระบาโคลนเอลิจึงกงสมอภัยโตแต่การเก๋แต้มดังแซวนิ่งเลิกเนี่ยนิ่งสู้ลางตอนพอสรุปโอพงสับแต่ลิงลูนั่งนิ่งต้นจึงกงดูตีน้องแต้มดังแต่เก๋ปัญญาเตอแต่กองลิงลูก็จังเลิกจึงกงออกก่อนแต่การเก๋แต่บ้านช่วยสังครูโคลนแทนแต่งเต็มเตเรียกจะติดหัวปกนั่งบองโปรระบาเก๋ตีจับไปที่ไงนี่เตอนิ่งจังตามบำราเก๋จีนั่งสมอตะเก๋นั่งโจพร้อมจมูกนึ่งเตอบ้านในเท่านิ่งก็บันปะได้ใส่จมูกลิงลูโนได้โปรนี่นั่งคือจิมนูได้ประกายภายจีวกรรมคลาเมนแทนถ้าเก๋ก็ตระการจำนวนโปรจังปุริจำนวนประการประเจจัดแข่งเพราะสันบ้านนิ่งมาช่วยการเงินระบาเก๋ตีรักเก๋โดยจิคลาได้ดอกสลามจังแต่แบบนี้ลิงลูนิ่งสบายใจคลาเมนแทนได้จับได้ระบาเซนิ่งจ่อภายในใหญ่ถ่ายจับปิดไข่นี่เตอนิ่งนั่งตามบำราเซลนิ่งชินในเองจังนะทั่วไอเซลนิ่งเก๋มีรำเซมวยตีไรได้จ้องดอกได้ระบาครัวนั่นตลับปีลิงลูวันคลาเมนแทนปนตายนิ่งจับได้ระบาเก๋จ้วเพื่อเก๋ไอเฟอร์ไว้บ้านนู่นแล้วกลายเป็นนิเจเป็นล้อมเป็นนิพินุ่งแต่นิ่งจะมันต่อกับบ้านเมืองไฮอัมพีเซลนิ่งเก๋จากบัญชีดังออกขนมหางระบาครัวนั่งบางหางแต่การเอาประบาครัวถ้าเป็นในครัวซาระบาเก๋คือเจเนมินกำลังกำปูเองจังนะปนตาประบาเซลนิ่งก็อัศบายจัดโนเตตัวใบจิเมนประปนากระดาวแต่นิ่งเหมือนบ้านรีบการจมูกหนึ่งเนี่ยเจียงให้เป็นนี่ให้นิ่งคลายติเจปนเนียงตีโดยในกำเนิดครัวซาระบาปูเก๋ตั้งปีเนี่ยนั่งไปเข้าคณีช่างไงครั้งอ่ะเจ้านิ่งเก๋ประบาจัดบัวเรื่องนี้โดยคณีแต่ลงมาจ้าเซลว่าการแต่ยับเยินโดยจมรวมเลิกแต่การมาได้ระบาเก๋แต่ดองทั่วไอเซลนิ่งโดยจิตทนจมูกประบาครัวอย่างคลั่งเกมโนโลกอมาตกับบ้านเมืองแต่ระบาเก๋นอมการสู้สกตกระบาอันติเรนั่งมาการลงมาจ้าเซลอัมพีระบุระบาก็ทายยังไม่เตะหาวเองจังนะลงมาจ้าเซลว่ากับบ้านในใจทาวิเมนาการอัปสายตึบโลกอมาตนั่งดอนในใจบันทามตีถ้าอันติเรยตายแต่ในใจอัมพีลงมาจ้าเซลเนื้อขนมวิมีนกดจับตกลงมาจ้าเซลนั่นคือจิตมัดแผลในสมองตรังเองจังนะเพื่อลงมาจ้าเซลเก็บปัจจัยสบายจัดอย่างคลั่งแต่ก็ว่าได้ก็ชงได้แข่งโลปริชีนั่งดักการเงียบไปใส่ออยกอมโปรระบาโคลนเองจังนะแต่โลกอมานั่นใจบันทามถ้าอาโนเตกอดเมาเตนี่โปรจังประกาศเริกสารบาติเรียในใจรู้ว่ายากกับปรามปราบเซลในยังเอาตัวเรจิเซได้ดูรออัมพีมุกจำนวนระบาเกก็สร้างตามปิโตระหดมินชมูระบายเดินตื่นเพื่อปัญญาแน่แจ้บริจาคตรอสบัดโจตะขนมแคลงเจียแทนแต่งจุยเกการิจแกปราบประกาศระบาโคลนบอกหมกมันไตรปกลุยจับบ้านประเจจรานมาอ้อยร้อนแทนแต่งจุยเจริญเรือบ้านมนุษย์ได้มินเตกว่าสาวนั่งโจมาทำการบำราเจียตีนแต่ได้มินจะปูนเกอร์มาดองให้มาดองเตียอาติเรยังบ้านแต่งตังเอาเกนั่งคลายติจีออกงานถนัดตีมวยรวมจมูกนั่งรวมวันเอาเตยเจจรานเตียเพื่อเอาปกรณ์แต่งปีในอัปเจสบายใจคลาเมนเทนแถมตอนออกเตยในต่างอักนี่อาติเรยังในประดาสำได้ต่อมอนนั่งมาการแซวเนียงเตียได้โลกอามาได้เกยเพื่อตั้งตังคลาเมนเทนได้ตัวเจอาติเรยังสู้สำนวนต่การแซวเนียงทาตาเกนั่งมินพันการขนมการเพื่อจะกองภาษาอาติเรได้หรือเต้สเราไปจมูกนี้ปนี้กับบ้านเจียมหมดอาละเมิมแต่ตรงอัตอนโจนุลาวจำซับจำลอยระบาแซวเนียงในขังกล้าแซวเนียงเกยปจิออยออนคลาเมนเทนให้ระบายบ้านจิเกนั่งไตรเตเพื่อจะกองภาษาระบาอาติเรตะวันเติมโลกมาได้ใจบันทามเตียสถานเพียบไปจับอันระบาแซวเนียงตรงกับดังจับอันได้ทำมันสะสมจมูกหนึ่งบัตรไตรระบาโคลโนเต้เติมลังธนาอาเกยพงโฟแบบนี้มีระดับเพียบขนมการเรียบการจมูกหนึ่งกองใส่ระบาโคลนเองจังนะแซวเนียงสตาร์เลือแบบนี้หาเกยดูเจียเสื้อสบายใจประมาณโนเต้หาไว้โดยจิเพลย์ได้เกยกับปองตาเติมบันเกยเรียบจำเองจังนะบันไทยโลกมาได้มันเพลย์ใหญ่ปีสันได้จองกลายระบาอาติเรได้กำเรียมเอาเกยนั่งเรียบการจมูกหนึ่งบัตรไตรระบาโคลนบ้านโดยชนะเต้หลังเติมซับเจียมแค้นว่าแซวเนียงเกยจะเล่าจังคลั่งแบบบันจิตรงนั่งกำเรียมมาการเกยจังจำนายลงมาจ้าเซลเกยประตูแต่การกองโปรคลาเมนเทนได้เมียกาฮาวให้ในแต่จำปากไงประเดี๋ยวก็อันเชิดจมูกหนึ่งเกยบันเตยได้บำรุงในใจเจงแต่แข็งไว้ถ้าเตลือสำได้ระบาลิงลูเจงเมาปีขังขนองฝอยตรงนั่งพยาบาอย่างคลั่งถ้าลิงลูเหมือนเจงเมาธรรมดาหนาในแต่ออกนี่เกยได้
เกี่ยเจิงสนัสนาคลาเมนแตนพวกไอ้เป็นหนึ่งเดินข้างกลางตรอมไล่บานในกรดจอมาขังขนมตายมาดังตัวตะการแซวนิ่งไม่บันเชลิงลูนั่งในเตนิงจังลิงลูก่อนจังเตนแต่ออกเนี่ยเคยทำเป็นหนึ่งขังใบนี้ให้นิ่งการแต่งใหญ่ถ้าแซวนิ่งคือจะเนี่ยช่วยสังครูเนียงปลอดภัยช่วยทอปกหนึ่งบองโปรระบโคลนโดยชนะนิ่งไม่อมน้องขนมการเรียบการดับใบซองคนเองจังนะพวกไอ้แซวเนี่ยแกหลังวางแต่มาดังผูกแกดังเรื่องนี้ได้เป็นหนึ่งตรอมมันบานในก็บรรจัยอาการะจิมจ้าทับใบได้ระบโคลนนั่งบานเรียบจำอภิษัยอ้อยนิ่งจมูกนึ่งแซวนิ่งหรือโกลิงลูนั่งจังประชังริบัญชีแต่นิ่งลูไม่อมน้องขนมการประชังริบัญชีโนเตนิ่งกระทาตามถนัดระบแซวนิ่งได้เจียออกงานตีมวยนั่งจะมาจิมินปปนชนะจิมินแค้นท่านิ่งก็สกจัดเฟอเจียวปนจงระบกอดได้แถมแตงกรบตะการปนียงถ้าเจียบองสไลเตียพองทั่วไอ้ปนียงปัจจิขังจางครั้งถ้าไอ้ลิงลูหานิ่งจีบองสไลนั่งอันมินเมื่ออยู่โครนไอเตเมนแซวนิ่งเคยสถานการสรุปแบบนี้ก็จังรถไกแต่ปนียงมันอนุญาตเอาเกรถไกนาในต่างออกนี่แต่ยังก็เจียระบเกยห้อยใหญ่ทานนี้คือเจียกับหอระบเกยต่างอันนึงประสันบัดไงนี่เกมันได้ลิงลูใจบิเตนี่เตะกำสังคับทานนี้นั่งปะแหลงเขยซ่าแซวนิ่งเลือกแบบนี้ห้อยเกปัจจิทนจมูกนั่งสไลสมัยโบราณโดยจีบุเนียงคลาแมนแตนเป็นนี้เกมันตรำแต่จีออกงานลำดับถนัดเตมวยนูเตแถมแต่จีกรมภาษาอัตริพองแต่นี่นั่นแต่เธอบาเกแต่ได้เป็นสนับเรื่องทับเปกรมภาษาอัตริชอยนี่หลังเพียบอาแต่มาดองนี่เป็นมินในทาเกนั่งบันโยพร้อมจมูกนั่งมังโกการบอนิ่งให้แม่นเจ้านิ่งเกก็อ่อนเย่ไว้โนได้ตกไอปนีนั่งก็ตามสำรวจตอนบัดรวมเพิ่มจัดพ้องทราบแต่เนสไลซูนั่งเนเนียงซูกับบ้านโจเมื่อข้าเสียวในยกรมภาษาเป็นม่วนเสียวนิ่งเคยเนสไลซูเมาเกหลังคลายแต่มาดองปูนในขังกลายขนองปนีงจำนายเนสไลซูในแต่เลิกตาซาอัมพีเสียวนิ่งทานจีกรมภาษาละออได้ช่วยสังครูกรมสไลระบาครูนเองจังนี่เพราะไอปนีง่ายจะได้ยังคลั่งบัญชีปรับตะการเนสไลทูทาเสียวนิ่งเอามีไว้แตะเติงจมูกนั่งครูซาซูเตียเล่าแต่เนสไลซูกดโมกราคลายเป็นแต่เนต่างอันนี้เจียดมินอินมวนอุเตถ้าเจ้าการระบาเสียวนิ่งมินดาซับไงนี่ก็มินจำนายในครูซาซูระบาเกได้และจังอ้อยเสียวนิ่งนั่งประกอบห้างกระแสกับบ้านห้างตายหรือกับห้างสระกับบ้านในเอามากรอมการกรุบกระบาครูซาซูก็นั่งอนุญาตเอาเกนั่งคลายติเจียกองภาษาระบากวาดมาดองตีนให้ใหญ่มาเปิดโดยมินแต่เองลิงดูเกตรองวัดบ้านนะก่อนใหญ่พังแต่การเนสไลซูวิ่งท่านนี้ก็ได้เคยมนุษย์นะได้เป็นเพียบเอ็นมาโดยจีเนสไลซูนั่งต่อแต่ซ่าประเด็นก็การแต่อาสมน้อยจมูกนั่งครูซาซูโดยเป็นเพียบสมาร์ตรังจมูกนั่งอาชีพกรรมเป็นการบ้านใจเขาเตอร์ดอไปเซลนิ่งบ้านกรมการนะจังบ้านเซลนิ่งนั่งทวีจิกรมภาษาวิ่งแต่เนสไลซูในตารมเลิกแต่การเซลนิ่งจังถ้าประสันบัดไงนี่เกแปะได้ใส่รักเมนไงแต่เกนั่งไอโจขนมครูซาระบากลนมันเต้ได้มันเพลงนิยายรำเลิกครูซาซูถ้าเซลนิ่งมินดอไงนี่ได้ใส่แต่ครูซาซูนั่งเนยไปกลายนั่งเองหอยเซลนิ่งสตาร์ห้อยหลังหัวจัดปันไตปนีนั่งมันบ้านอ้อยเกจังหมกโนเตนิ่งจังหมกมันดองเตี้ยนิยายแต่การครูซาซูถ้าเกนั่งคือจิตนาเห็นกำเรียมกำแหงดอกงานลำดับถนัดตีมวยเองจังนี่ขณะไซซูเกิดดังกับบ้านซอยจับออกแต่การเซลนิ่งอย่างคลั่งลูกไปโลกอมาตบัญชีอมปีสมเด็จระบเซลนิ่งถ้าตระบ้านตังในอัตริยพวกอันไซซูนั่งเรียงถอยกระบันเตยโดยปนีนั่งกับบ้านนิยายบันไทม์เตี้ยอมปีเพียบเหมือนสมาร์ตรังคเมนตุ่มโนโคตรระบครูซาซูตระบ้านดอกใจอมปีชมวยอัตริยจับไปในเตอร์พวกอันไซซูกันแต่ข้างจมูกปนีคลาเมนเทนซูท่าตานี่คือจิตนาบันจีเห็นสำหรับตะเลยเรื่องมวยนี่เติบโตมานั่งบางไฮอมปีอัตสัญญาณเปิดประกอบระบปนีพวกอันไซซูจมูกนั่งกองสไลเกหลังได้งานแต่เดิมปนีกับบ้านนิยายอมปีอปีระบครูได้ห้ามมันเอาครูซาซูนั่งปราเปกองภาษาในบรรโตเต้ไปหมดโดยในเนื้อเยอะกับบ้านครูซาซูเจมันแค้นยัยโดยกับบ้านโอเซลในนั่งจังมาแข่งกลายแต่ลงมาจ้าเซลอัปราปีกองโปรโนเต้ไว้ในกอดบารามาคือริจศาสตร์ในหนึ่งในปัญญาตีนปีได้ระบเซลนิ่งจำนายเซลนิ่งกองเพลย์ปราบตะปราบลิงลูทาจุบคณีเลือกร้อยพวกอันเป็นยังปัจจิคังยังคลางเป็นในเกเรบนังคลายแต่เชียบได้ระบนิ่งหอยน่าแต่จังจุบเนตเราเตยไปกลายตีนพวกไอเซลเนี่ยแกอาสนะคลายเป็นแต่โปรเปตเกนิยายกว่าในจิการซ้อมรวมปนเน่าโดยประสบบอกตะการเนียงวันให้ระบายบ้านจีเนียงอัตต้นพลนโดยพิมลจังแต่ปนิงทั่วการกำเนิดตะการเกแต่มันต้องทาเกซอกสไตล์ไฮรื้อได้หมดบ้านเคยเปรียบต้นพลนระบนี่ยังให้จับตั้งปีเกคือจีระบนิ่งเอาไว้กรบยังตระบ้านพระปโดเกเมดโดยพิมลตีเล่าได้โอเคแต่เราเตยวันอันสะเพิงในนอนเฟอร์จิริสันนิแซ่จะได้เหมือนสมาโนเตทาสะเพิงมวยเนื้อเหมือนประกาศแมนตัดได้ลิงดูเก็บบันเจงเมาขังกราวนิยายยังต้นพลนโอเคนั่งปัญญามาวันนึงเฟื่องมาหบรงจำเองจังนะพวกอัปนิงอาการแต่ข้างจมูกเก็บบันไทม์ตีโอเคแต่ข้างมกแต่มาดองมันโอเคในตีนี้ตีเราก็มันโอเคนั่งสำลังแต่การแนะนำมันแนะได้ไปเรียนในกรุ๊ปในสบายดีอันเนตาเนสไลซูเตเนต่างอักนี่ก็มันสมาทาเซลนี้ขบงปวดเอาถนัดในซอทั่วไอคอนนั่งปัจจุบันเพื่อซอสได้อย่างแข็งจำนายในตั้งปีในวันนี้เก็บบันมาจำการตายได้เจอกันหลายปุกเกตั้งปีเนี่ยนั่งสายกายนี่จิตรดำบงเพลมโนประเด็นก็เคยไว้เหมือนยังได้ปัญญาแต่ยักเวียตายเหมือนเอาเหมือนมันปัญญาตรงกับบันจะพบเชิงดูและทั่วไอเซลนี้เก็บบารามอย่างแข็งปัญญาสตูติจุยเลิกปะเนียงปะตายมีนาในต่างอักนี่ปีนี้นั่งกับบันจับการอัตโตยมวยนั่งจุนแต่การเกวันทั่วไอเกนั่งปัจจัยสำนักแข็งไงมันสมันทันนี้มินจะรักไม่ไว้จังซ่าด้วยเกกับบันดาสะได้จะแปะดามตายนั่งเอาเนียงตายกายไปการบ้านในตั้งปีสนัสนาคลามาเต้นลูกไปเงี่ยมาจำคณีทั่วไอบวมอดบ้านในตั้งปีนั่งปะคณีแต่มาดองแต่ตอนโดดจังเพลียมโนเตในต่างอักนี่ปรุในตั้งปีนั่งเสแต่มีนารามริงคลูเนาะมันตายกลายมากสตูลังจับประกันท่านได้คือจีเนทามอนเองจังเต้พวกไอโปเกตั้งปีนี้อารมณ์ปลังคณีหลังไปนั่งแต่มาดองปะยากาไปนี่คือสบายดีให้มีสกิลได้ซอกคลามาเต้นให้ใส่เดินในขนมเวะมวยนี่ก็ตระบานจับโดยคณีเอากงเปรย์มาตั้งอักนี่สำหรับการตามดันตุสนาการสำหรับเรื่องระบาดเมนจุกนี่ในวิดีโอจะเป็นต่อติดบ๊ายบาย